ជុំកណ្ដងឆែបអាយ៉ាជុំអស់តែបីកែវសោះជួលឡានគេចង់ថ្ងៃវ៉េនំតិចចាស់គេចុះមកទាលុយទៅទើបមកពីទៀមគេមិញជពាក់ស្រាគេកន្លះលីត្រទាន់មានលុយឲ្យផង ជុំពួកអានេះផ្លូវប៉ុណ្ណឹងសោះអូដើរអន់ម្លេះវ៉ៃជុំអាអូនអ្នកលក់លះគៀពូអាអូនអាអូនហេគៀពូអាអូនហេជុំអាអូនមិនបើកមកមកគៀពូចឹងហ៎ អញដាក់ដល់កោវាយអត់ស្គាល់អ្នកលក់លះឡើយតោះវើយអត់ណាវើយចាំត្រូវើយអឺមើលខាត់ឡានខាត់ម៉ូតូនៅខាងនោះសិនណាវើយវាត្រូម្នាក់មកផ្ទះហ៎តោះត្រៀមវើយត្រៀមទៅហើយកាន់ចានមកហើយមកអឺ1 2 3ត្រូវើយ ហឹមអាម៉េចទេ អូកញ្ញាពីរអ្នកនេះអត់ចេះជិះម៉ូតូទេប៉ុន្តែខំដល់ហើយនោះចាំមើលទៅមុខរួចអត់ចាំមើលអីយ៉ាចេះហ่ะទៅមុខហើយទៅហើយអូរកកន្លែងជន់ប្រាណអត់ឃើញទៅហើយ អើយយមកទេហ្វ្រានអើយជួយគ្នាវល់ហ៎អញថាឲ្យផឹកតិចតិចអត់ជឿអញទេឥឡូវអាណាជួយអាណាទេពេលនេះ អុយវេទនាមែនវ៉ៃ ចំអាបកាច់នេះមកតយគូតស្អីនៅនឹងនឹងចាគិតមកទេវ៉ៃមានមនុស្សអត់វៃឆ្វេងស្ដាំអូសិតតែអ្នកអូខេអញ្ចឹងតាមដំណើរអញ្ចឹងហ៎ទេពូឡើងរវល់ឲ្យថតស្អីទេនោះប្រពន្ធធ្លាក់លួតមានមើលទេនោះ ជុំយ៉ាឲ្យមិនដឹងស្មាត់ខាងណាទេនេះមិនបាច់មើលមៀតទេដូចហ៊ីងលោទៅកៃដល់មៀតធំពេកភ័យខ្លាចរត់ជន់បាល់ផ្ទុះទេនេះជុំមកចាំបាច់មកចេញសោះអញ្ចឹងវ៉ៃអឺបលយោភ្លេចបើការ៉ូបសោះចឹងមកចាំបាច់មកចេញសោះជុំមកប្រកាសណាបើគាត់មានមើលមនុស្សបណ្ដោយ អូនណាមិនអីអញថាមែនមែនមិនរៀងថ្ងៃក្រោយមិនចង់ទៅជួលទៅចិត្តថែមមកគាត់អូទៀតទេហ៎បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះថ្ងៃនេះខ្ញុំមកបញ្ជាក់បងប្អូនតិចពី page ដោយសារតែមាន page មួយចំនួនគាត់យកវីដេអូពី page ខ្ញុំទៅ post តច្រើនហើយក៏មានបងប្អូនគាត់ chat មកសួរខ្ញុំច្រើនដែររឿង page ហ្នឹងចំពោះ page ខ្ញុំគឺមានតែ6ដែលនៅលើរូបហ្នឹងទេបងប្អូន page ទី1គឺពួកបឿនអក្សរអង់គ្លេសខាងលើហ្នឹងហើយទី2ត្រូលដាច់យ៉ៃទី3ពួកបឿនស្រុកខ្មែរទី4ត្រូលពួកបឿនទី5ត្រូលពួកបឿន KA និងទី6ត្រូលស្រុកស្រែក្រៅពីហ្នឹងអត់មែន page ខ្ញុំទេបងប្អូនគ្រាន់តែគេយកវីដេអូពីខ្ញុំទៅ post តទេហើយខ្ញុំក៏សូមផ្ដាំទៅ page មួយចំនួនដែលយកវីដេអូពីខ្ញុំទៅគួរតែរៀនធ្វើខ្លួនឯងទៅកុំចាំតែយករបស់គេពេក ពេកខ្លះគេយកមួយមួយតែមានពេកមួយចំនួនខូចប្រដចាំតែយើងផុសគេយកទៅផុសតចាំឲ្យផុសយកទៅផុសតបណ្ដោយហ្នឹងបើបងប្អូនឃើញពេកផ្សេងក្រៅពីពេក6នឹងផុសបងប្អូនជួយចុច report ចោលផងព្រោះអីសិតតែអ្នកដែលយកវីដេអូពីពេកខ្ញុំទៅផុសតទេហើយខ្ញុំមានតែប៉ុណ្្នឹងទេហើយក៏សូមអរគុណបងប្អូនទាំងអស់គ្នាណាដែលគាំទ្រពួកបឿនតាំងពីដើមរហូតដល់ឥឡូវអរគុណបងប្អូនមែនតើ